ោះលឹមបានារីខ្ញុំជាអ្នកចម្រៀងនៅខេត្តបាត់ដំបងនិយាយទៅពីដើមម៉ាក់ខ្ញុំអ្នកខាត់នៅខេត្តកំពង់ធំឃុំតាំងកសាំងម៉ាក់ខ្ញុំគាត់ស្រុកសន្ទុកគាត់បន្តែប៉ាខ្ញុំអ្នកខាត់បាត់ដំបងប៉ាខ្ញុំអ្នកលេងភ្លេងគាត់ទៅលេងភ្លេងនៅខេត្តកំពង់ធំជួបម៉ាក់ខ្ញុំទៅហើយអ្នកខ្ញុំនៅក្រុមតន្ត្រីសម័យខេត្តបាត់ដំបងឃោសនាការវប្បធម៌និយាយទៅបត់ច្រើនអូនអើយកសែងអំបាក់ជុំបងយោធាហើយបត់ថ្នោតអើយដុសក្បែរអង្គរហើយបត់វិរៈជនក្រុមម្លៃហើយបត់រត់យើងទិញស្រូវអូបងនិយាយទៅបត់ច្រើនខ្ញុំរៀបរាប់អត់អស់ទេបត់ច្រើនមានខ្ញុំភ្លេចខ្លះអីខ្លះបើបត់ខ្ញុំច្រើនតើច្រើនមែនតើបាទជំរាបសួរបងប្អូនដែលកំពុងទស្សនាបងស្រីលឹមវណ្ណារីអតីតជាតារាចម្រៀងនៅក្នុងទសវត្សរ៍ឆ្នាំ80ហើយបទចម្រៀងដែលបងប្អូនតែងតែគាំទ្រនិងឮនៅក្នុងសម័យនោះគឺបទលោកស្រូវជូនរតន៍បងនិយាយទៅបទអស់ហ្នឹងគឺអ្នកនិពន្ធច្រើនណាស់នៅខេត្តបាត់ដំបងយើងលោកកៅលំហៀងគាត់ពូសើភ្លេងគាត់ពុកយូឡុងទៀតគាត់តែងប្រុសឲ្យមួយទៀតប្រាក់បន្ថនលោកប្រាក់បន្ថនលោកកៅសំអាតលោកមឿនឆៃលោកកឹមឈូនបាត់និពន្ធខ្ចៅពេជ្រសិនអ្នកនិពន្ធបងអស់អនថាល្បីលោកស្មាតអស់លោកប្រាក់បន្ថនលោកកៅលំហៀងហ្នឹងកៅសំអាតគឺគាត់តែងដរិចហ្មងចា៎ហើយចម្រៀងគាត់ល្អល្អបងចាំបានទេបទចម្រៀងរបស់បងកាលពីសម័យនោះយើងថតនៅក្នុងស្ទូឌីយោនោះយើងថតនៅភ្នំពេញឬក៏នៅបាត់ដំបងយើងថតនៅភ្នំពេញថតនៅភ្នំពេញនៅកន្លែងរ៉ាឌីយោចា៎ហើយថតហ្នឹងហើយថតនៅចាក់ត្មុកទៀតសាលមកស្រុកចាក់ត្មុកថតនៅហ្នឹងចា៎ថតហ្នឹងហើយថតខែបាត់ដំបងទៀតថត3កន្លែងចា៎អូលោកគ្រូដែលតែងចម្រៀងខ្ញុំច្រើនណាស់តាំងពីលោកអ៊ុយសខុនអីទូចសិដ្ឋាហើយលោកគ្រូរាល់ថ្ងៃនៅក្រសួងវប្បធម៌ឈ្មោះអីទៅពេញហ្នឹងបាទពួកខ្ញុំច្រៀងដែរពេលភ្លេចគាត់ទៅអាយបណាបាត់លោកស្រីជួនរតគឺស្នេហាជាតិគឺបាត់លោកប្រាក់បន្ថនអ្នកនិពន្ធទាំងកែសម្រួលទាំងនិពន្ធបាត់ភ្លេងទាំងអស់នៅខេត្តបាត់ដំបងនេះសិល្បៈបាត់ដំបងទាំងអស់បាត់ជំនាន់មុនហ្នឹងបាទសិល្បៈបាត់ដំបងយើងនិពន្ធចូលលោកគ្រូភ្លេងទាំងអស់ហ្នឹងគាត់នៅលោកគ្រូប្រាក់បន្ថនប្រាក់បន្ថនទៅស្លាប់នៅបោចន្ទងខ្ញុំមិនដឹងដែរគឺស្លាប់បាទបាទបាត់ស្លាប់ឆ្នាំតែមួយឆ្នាំតែមិញបាទថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសមែនទេដែលបានជួបជាមួយនឹងបងស្រីលឹមវណ្ណារីអតីតជាតារាចម្រៀងនៅក្នុងទសវត្សរ៍ឆ្នាំ1980បាទសូមបញ្ជាក់ផងដែរថាកាលពីសម័យនោះនៅពេលដែលប្រជាពលរដ្ឋទូទៅបានស្ដាប់ឮបទចម្រៀងដ៏សែនពីរោះរណ្ដំលោចរបស់បងស្រីលឹមវណ្ណារីធ្វើឲ្យប្រជាពលរដ្ឋទូទៅនឹកស្រណោះមកដល់ទឹកដីខេត្តបាត់ដំបងដែលជាទឹកដីពោពេញទៅដោយភោគផលកសិកម្មជាពិសេសសម្បូរទៅដោយអ្នកចម្រៀងនិងសិល្បករជាច្រើនដែលចេញពីខេត្តមួយនេះដំបងមានជ័យរីរាយស្មាំស្ពងមេត្តាភូមិអស់ស្រង់សម្រាប់ឆាតថៃដោយរូបមូលអងល្អទាំងកាយចិត្តមានចិនាយសបាយពេកពោវាលស្រែសន្លឹមបប្រំជើងព្រៃមាត់ដំបងមានជ័យចងចាំអត់ភ្លេចវេកខ្មាំងបានបាត់យកជ័យជូនជាតិលើស្ទួយប្រជាជនក៏សាងការពារអោ
ដងស្ទឹងដងស្ទឹងសង្កែខ្ញុំអើយខ្ញុំបានយូរហើយសូមឆ្លើយបញ្ជាក់មានពីថាខ្ញុំស្នេហាលោកផតជីវីក្រវិនីទីចងចាំជានិច្ចនេះគីប៉យើងដល់ល្អប្រពៃបាត់លំបមានជ័យចងចាំអិនផ្លេចចាចប់លេខ1នៅក្នុងឆ្នាំហ្នឹងដែរ1981ចុងខែបាទសួស្តីបងប្អូនទាំងអស់គ្នាបងស្រីលឹមវណ្ណរីគាត់ធ្លាប់ជាម្ចាស់មេដាយមាសដែលគាត់ទទួលបានចំណាត់ថ្នាក់លេខ1ទូទាំងប្រទេសនៅក្នុងឆ្នាំ1981ខ្លួនបងផ្ទាល់កាលពីដើមបងធ្លាប់ជ្រៀងដៃគូជាមួយអ្នកចម្រៀងណាខ្លះសូមបងជួយរៀបរាប់តិចបាទបងសៀវមន្តីដួងម្លៃសនចរិយាហើយបងឯងនៅកិច្ចសន្យានយោបាយឈ្មោះអីនេះខ្ញុំភ្លេចឈ្មោះអីសច្ចាមិនទេទៀងមួយគាត់ហ្នឹងហើយពីដើមនៅខេត្តបាត់ដំបងយើងកាលខ្ញុំប្រឡងបិជ្រាឆ្នាំហើយបងបងស្លាប់ផ្លាស់ជួនត្រដែកនៅខេត្តបាត់ដំបងជាងមុនខ្ញុំហើយបងផលហ្នឹងក៏ជានៅនេះក៏ជាងព្រោះដែរនៅបាត់ដំបងហ្នឹងហើយគាត់ឥឡូវគាត់លេងកូនលេងអីគាត់ហ្នឹងក៏ជាងព្រោះដែរពីដើមគាត់ជឿបងខ្ញុំជឿបងពួកខ្ញុំអញ្ចឹងណាបាទបាទអសរីក្រោយខ្ញុំជ្រៀងខ្ញុំចូលជ្រៀង81ប្រឡងហើយដល់ពេល82ខ្ញុំចាប់ជ្រៀងថតអាទៅបានឆុងជីវិន1983ឆុងជីវិនចូលជួប្រឡងបាទបាទក្រោយខ្ញុំមួយឆ្នាំជាមួយរមរឿនហើយខ្ញុំដំបងជាប់លេខ1នៅខែបាត់ដំបងជាមួយលីរតនាអង្កាលមហឹកនឹងពី79 8គាត់យើងមិនរំដោះរំដោះបានអញ្ចឹងដល់រំដោះបានយើងពងរោស៊ីយើងដើរម៉ៅតសក់ម៉ៅអីប្រាប់អស់យើងម៉ៅតសក់ម៉ៅតាមចកាតាមអីម៉ៅក្រូចម៉ៅអីដល់លក់វាសបាយលក់សបាយហ្នឹងកាលហ្នឹងដូរអង្គដូរអីលុយមានចាយខ្លះខ្លះតិចតិចហើយកើតលុយដល់ពេលយូរទៅគេអ្នកនេះគេឲ្យខ្ញុំបានទីទៅប្រឡងទៅខ្ញុំថាជិះអូយអត់ទេមានទេខ្ញុំអ្នកស្រីខ្ញុំមានទៅប្រឡងមួយគេតែអញ្ចឹងងាប់ហើយអ្នកឯងជាវរោះអញ្ចឹងទៅទៅតប្រឡងដល់ចប់ហើយតើទេទៅទេមិនចេះទេខ្ញុំនិយាយថាណាបើទៅគេការការបងប្អូនខ្ញុំមាននៅទីនេះគេការកំហឹកហ្នឹងគេការយកអង្គខេតម្លេងអង្គខេតដើមអត់តន់ទិញ Fender ទេមីក្រូហ្វូនទៅធ្លាក់លពុកច្រៀងកំហឹកហ្នឹងមិនតន់ទំនើបពីណាចាស់ចាស់ហ៎បាទបើទៅគេឲ្យខ្ញុំឡើងច្រៀងឡើងច្រៀងទៅអ្នកភ្លេងកៅមហៀងស្មើកៅមហៀងអត់ទេអុយចូលច្រៀងប្រុសម្លេះគេគេដាក់ដំណងឲ្យខ្ញុំទៀតនេះផាន់នីនិយាយអស់រ៉ាឌីអូយើងណាចាលីផានីថាជិះផានីប្រឡងទៅឲ្យពូពូវ៉ាន់សរឿនគាត់ខាងគណៈគុំប្រធានគណៈគុំទៅប្រឡងគាត់ទៅប្រឡងឡើងមួយខែជាងឲ្យខ្ញុំទៅមិនឯងគ្រូខ្ញុំទៅទេទៅទៅទៅតាំងតាំងឲ្យស្មើដែរឡើងល្ងាចទៅហើយនោះតាំងតាំងទៅទៅជីកង់ទៅទៀតទៅដល់ពូវ៉ែនព្រឿងវ៉ែនព្រឿងនៃនិពន្ធដែរគាត់ចុចចាណូពីដល់អត់មានអកទេចុចទៅចាណូឯងចាំតែខ្ញុំជាបាត់មើលទៅស្រុកខ្មែរពីសពូលភ្នំបើមិនមែនដូចបាត់ឥឡូវច្រៀងទេណាបាត់គេពីដើមអត់អញ្ចឹងទេចាហើយដល់ជាងប៉ាប់ទៅអូចប់បាត់ហើយហើយខ្ញុំចប់ណាអុយបន្តប្រឡងផងគ្រូចប់ពីណាព្រមអូចប់បាត់ហើយហើយនឹងអាបាត់សូរិយាលាព្រៃបាត់សូសវឿនតែគេជាជាប្រូលបដិវត្តណោះសូរិយាលាព្រៃរយំស្រណំកំពូលភ្នំស្វាយសែនភូមិស្រណំជាមធៀបខែមរាត្រំដើមកណ្ដោលនៅចុងខែកញ្ញា
វោសាឆ្នាំ73គាត់ហ្នឹងខ្ញុំមិនឃើញតែជាក់ខ្ញុំទៅជាប់នេះដល់គេប្រកាសជាប់លេខ1បានជាប់រហូតទៅជាបានប្រហែលជា2-10ថ្ងៃគេឲ្យទៅប្រឡងមហោស្រពបដោយហ្នឹងគេថ្ងៃទៅប្រឡងមហោស្រពទៅជាប់នៅនោះទៀតឯឡើងទៅជ្រៀងយុវភ័យញយយ៉ាខ្ញុំមិនដែលស្គាល់មហោស្រពពេញណាឡើងទៅប្រឡងមហោស្រពនៅភ្នំពេញក្នុងឆ្នាំណាដែរបង181ហ្នឹងឯងខែ7ចាខ្ញុំជ្រៀងខ្ញុំញយយ៉ាខ្ញុំតើអុយអត់ដែលហើយមិនដែលជាដាក់រូបផ្នែកអីសោះបាទដាក់រូបផ្នែកជាពីធីស្អីនោះបាទតាមនេះថាអ្នកស្រែសុតងើយមើលតើលើខ្ញុំមិនខ្លាចយោមិនដែលស្គាល់ពេញផងក្រាំយើងពេញស្រើពេញស្រើពីប្រជាជនក្រាំយើងពេញស្រើពេញស្រើពីប្រជាជនភារកិច្ចដ៏ឧត្តមតាមបីសេដ្ឋកិច្ចកើតកាន់អូអីទំនផលស្រើគួងសលលងជូនរត់កំខានទំនផលស្រើគួងសលលងជូនរត់កំខានរត់ទិញតាភូមិឋានរំប្រានស្ម័ងលងជូនរត់អូហៃលងស្រើជូនរត់នេះគេកំណត់គឺស្នេហាជាតិលងស្រើជូនរត់នេះគេកំណត់គឺស្នេហាជាតិតាមអ្វីដែលបងមានប្រសាសន៍មានអារម្មណ៍ថាស្ងាត់ស្ងោចនឹកដល់អតីតកាលកាលពី40ឆ្នាំមុនថ្មីនោះបើសិនជាអ្នកជំនឿមួយមួយចេញមកគឺមិនធម្មតាទេយើងឆ្លងកាត់ការវិលំលាយច្រើនពីគណៈកម្មការមុនយើងខ្លាចជាអ្នកជំនឿជាប់ចំណាត់ថ្នាក់មិនមែនជាតែជ្រៀងបានទេ